ទស្សនកិច្ចជនជាទីមេត្រីនៅព្រឹកថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2019សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបង្ហោះសារចូលរួមអបអរសាទរខួប3ឆ្នាំនៃការដាក់បញ្ចូលចាប៉ីដងវែងក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិនិងអំពាវនាវឲ្យថែរក្សាសម្បត្តិបេតិកភណ្ឌវប្បធម៌ជាតិឲ្យបានគង់វង្សសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2019បានបង្ហោះសារចូលរួមអបអរសាទរខួប3ឆ្នាំនៃការដាក់បញ្ចូលចាប៉ីដងវែងក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO និងបានអំពាវនាវដល់បងប្អូនជនរួមជាតិបន្តថែរក្សាសម្បត្តិបេតិកភណ្ឌវប្បធម៌ជាតិឲ្យនៅគង់វង្សជាមួយគ្នានេះសម្តេចតេជោនាយករដ្ឋមន្ត្រីក៏បានអរគុណដល់ព្រឹទ្ធាចារ្យសិល្បករចាប៉ីដងវែងទាំងឡាយដែលបានចូលរួមក្នុងការថែរក្សានៅសិល្បៈមួយនេះឲ្យបានគង់វង្សនិងអរគុណដល់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈដែលតែងតែខ្នះខ្នែងក្នុងការសិក្សាស្រាវជ្រាវក៏ដូចជារៀបចំស្នើទៅអង្គការ UNESCO ក្នុងការដាក់បញ្ចូលសម្បត្តិវប្បធម៌របស់កម្ពុជាមួយចំនួនចូលក្នុងសម្បត្តិបេតិកភណ្ឌពិភពលោកសម្តេចតេជោហ៊ុនសែនបានបង្ហោះសារក្នុង Facebook របស់សម្តេចទាំងស្រុងយ៉ាងដូចនេះថាថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2019ជាខួប3ឆ្នាំនៃការដាក់បញ្ចូលចាប៉ីដងវែងក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO នៅទីក្រុង Addis Ababa ប្រទេសអេត្យូពីចាប៉ីដងវែងជាឧបករណ៍តន្ត្រីវ័យចំណាស់មួយរបស់កម្ពុជាដែលជាឧបករណ៍ដែលមានឆ្លាក់នៅជញ្ជាំងប្រាសាទអង្គរវត្តផងដែរចាប៉ីអាចលេងបានមានអមជាមួយបទចម្រៀងព្រមទាំងអាចច្នៃប្រឌិតនិងបង្កើតបទថ្មីៗដោយខ្លួនឯងទៀតផងបទចម្រៀងចាប៉ីដងវែងជាទូទៅរៀបរាប់អំពីរឿងបុរាណឬរឿងអប់រំខ្លីៗដល់ប្រជាជនពីគុណធម៌និងវប្បធម៌ជាដើមអរគុណដល់ព្រឹទ្ធាចារ្យសិល្បករចាប៉ីដងវែងទាំងឡាយដែលបានចូលរួមក្នុងការថែរក្សានៅសិល្បៈមួយនេះឲ្យបានគង់វង្សនិងអរគុណដល់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈដែលតែងតែខ្នះខ្នែងក្នុងការសិក្សាស្រាវជ្រាវក៏ដូចជារៀបចំស្នើទៅអង្គការ UNESCO ក្នុងការដាក់បញ្ចូលសម្បត្តិវប្បធម៌របស់កម្ពុជាមួយចំនួនចូលក្នុងសម្បត្តិបេតិកភណ្ឌពិភពលោកសូមបងប្អូនជនរួមជាតិបន្តថែរក្សាសម្បត្តិបេតិកភណ្ឌវប្បធម៌ជាតិយើងឲ្យនៅគង់វង្សជាបន្តបន្ទាប់ទៀត